នុញ្ញាតលំអរកាយគ្រប់នឹងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនដែលកំពុងតែតាមដានព័ត៌មានកីឡាទូរទស្សន៍មហាផ្ទៃប្រិយមិត្តទស្សនិកជនខណៈពេលនេះនាងខ្ញុំមនុស្សនីតូថនថាវរីកំពុងតែមានវត្តមានឯអាកាសយានដ្ឋានអន្តរជាតិដែលចូលក្រុងតាខ្មៅទស្សនិកជនសម្រាប់ថ្ងៃនេះផងដែរគឺជាការត្រឡប់មកវិញរបស់អត្តពលិកកីឡាវូស៊ូដែលពួកគាត់បានអញ្ជើញទៅចូលរួមនៅក្នុងព្រឹត្តិការណ៍ The First Asian China Women Wushu Championship 2025ដែលរៀបចំនៅឯទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីចាប្រិយមិត្តទស្សនិកជនសម្រាប់អត្តពលិកដែលបានបញ្ជូនទៅប្រកួតខាងលើនេះគឺមានចំនួនចាកីឡាការិនីចំនួន4រូបហើយសម្រាប់លទ្ធផលដែលពួកគាត់ទទួលបានគឺទទួលបាននៅមេដាយប្រាក់ចំនួន2គ្រឿងនិងមេដាយសំរឹទ្ធចំនួន5គ្រឿងផងដែរហើយប្រិយមិត្តទស្សនិកជនបន្តិចទៀតនេះផងដែរគឺជាការចុះមកដល់របស់អត្តពលិកចាកីឡាការិនីទាំង4រូបផងដែរចង់ដឹងថាសម្រាប់ការត្រឡប់មកវិញពំនាំនៅលទ្ធផលខាងលើនេះយើងចង់ដឹងថាសម្រាប់គេហៅថាចំណាប់អារម្មណ៍របស់ពួកគាត់នៅក្នុងការទទួលបានលទ្ធផលនោះយ៉ាងណាយើងនឹងទៅជួបជាមួយពួកគាត់ទាំងអស់គ្នា គ្រូជួយបញ្ជាក់សម្រាប់ការដែលយើងចូលរួមនេះតាំងពីថ្ងៃណាដល់ថ្ងៃណាហើយកម្ពុជាយើងជូនកីឡាករកីឡាការិនីទៅប៉ុន្មានដែរ បាទខ្ញុំសូមគោរពបាទការប្រកួតនេះគឺចាប់ពីថ្ងៃទីយើងប្រកួតថ្ងៃទី21ដល់ថ្ងៃទី26ខែកញ្ញាឆ្នាំ2025បាទការប្រកួតនេះគឺជាការប្រកួតជើងឯកនារីអាស៊ាន China ឆ្នាំ2025លើកទី1បាទនៅប្រទេសម៉ាឡេស៊ីនៅទីក្រុងកូឡាឡាំពួរបាទ ហើយយើងបញ្ជូនកីឡាការិនីទៅចូលរួមប្រហែលអ្នកដែរហើយយើងប្រកួតលើវិញ្ញាសាអីខ្លះដែរ បាទការបញ្ជូនទៅចូលរួមប្រកួតនេះគឺមានកីឡាការិនីរបស់យើងទាំងអស់សរុប5នាក់ក៏ប៉ុន្តែដោយកីឡាការិនីម្នាក់គាត់មានបញ្ហាសុខភាពអត់បានចូលរួមប្រកួតទេអញ្ចឹងយើងទៅចូលរួមប្រកួតនៅទីនោះកីឡាការិនី4នាក់ហើយនឹងអ្នកគ្រូបង្វឹកជំរឿសជាតិយើង2នាក់ហើយនឹងខ្ញុំជាប្រតិភូដឹកនាំការប្រកួតបាទ យើងប្រកួតលើប្រហែលវិញ្ញាសាដែរ នៅក្នុងនោះវិញ្ញាសាដែលយើងប្រកួតមានចាងឈៀនណាន់ឈៀនថៃជីឈៀនថៃជីជៀនហើយនឹងតុយលៀនបាទគឺជាការប្រកួតជាក្រុមជាមួយនឹងវិញ្ញាសាណាន់តាវមួយទៀតបាទ អញ្ចឹងសម្រាប់អ្វីដែលកម្ពុជាយើងទទួលបានយើងទទួលបានមេដាយប្រហែលគ្រឿងហើយលើវិញ្ញាសាអីដែរ បាទនៅក្នុងនោះយើងបានទទួលមេដាយចំនួន5គ្រឿងបាទ5គ្រឿងហ្នឹងគឺទៅលើវិញ្ញាសាទុយលៀននារីពេញវ័យមេដាយសំរឹទ្ធហើយទុយលៀនដែរនារីអ៊ុយ16អ៊ុយ18ឆ្នាំហ្នឹងគឺមេដាយប្រាក់បាទដែលជាការប្រកួតជាក្រុមហើយជាឯកតជនយើងបានមេដាយសំរឹទ្ធមួយទៅលើវិញ្ញាសាណាន់ឈៀនទៅលើវិញ្ញាសាជៀនសុមេដាយសំរឹទ្ធដែរទៅលើវិញ្ញាសាណាន់តាវបាទ ការចូលរួមរបស់យើងនេះឃើញថានេះជាព្រឹត្តិការណ៍លើកទី1ក៏ពិតមែនប៉ុន្តែអ្វីដែលលោកគ្រូសម្លឹងមើលឃើញថាតើសមត្ថភាពនៃកីឡាការិនីរបស់យើងក៏ដូចជាបណ្ដាប្រទេសដែលបានចូលរួមនេះយ៉ាងម៉េចដែរ បាទគឺជាលើកទី1ក៏ពិតមែនប៉ុន្តែកីឡាការិនីរបស់យើងបានប្រឹងប្រែងបាទប្រឹងប្រែងប្រកួតរហូតដល់ទៅយើងបានឡើងទៅដល់មេដាយប្រាក់ក្នុងចំណាត់ថ្នាក់លេខ2នៅក្នុងប្រទេសអាស៊ាន China បាទនៅក្នុងអាស៊ានយើងហ្នឹងគឺមានប្រទេសចិនចូលរួមដែរបាទអញ្ចឹងយើងស្ទុះឡើងទៅដល់មេដាយប្រាក់ហើយនឹងមេដាយសំរឹទ្ធបាទនៅក្នុងមេដាយប្រាក់ហ្នឹងគឺជាការប្រកួតជាក្រុមហើយមួយក្រុម2នាក់អញ្ចឹងមេវិញ្ញាសាទុយលៀនហ្នឹងគឺគាត់បានទទួលមេដាយប្រាក់2នាក់អញ្ចឹងមេដាយប្រាក់2ដែរបាទហើយចំណែកមួយទៀតគឺទុយលៀនដែរ2នាក់ដែរប៉ុន្តែទទួលបានមេដាយសំរឹទ្ធបាទហើយអញ្ចឹងមេដាយសំរឹទ្ធរបស់គាត់2នាក់2ដែរហើយ3ទៀតគឺជាការប្រកួតឯកតជនឯកតជនហ្នឹងលើវិញ្ញាសាណាន់ឈាននារីអុយ18បានមេដាយសំរឹទ្ធមួយវិញ្ញាសាជៀនសុអុយ18ដែរបានមេដាយសំរឹទ្ធមួយហើយនិងវិញ្ញាសាណាន់តាវអុយ18ដែរទទួលបានមេដាយសំរឹទ្ធមួយបើរាប់ជាមេដាយវិញសរុបទាំងអស់7គ្រឿងបាទប៉ុន្តែលើ5វិញ្ញាសាបាទ តែលោកគ្រូយកឃើញថាសមត្ថភាពកីឡាការិនីរបស់យើងជាមួយនឹងបណ្ដាប្រទេសចូលរួមយ៉ាងម៉េចដែរ បាទបើគិតពីសមត្ថភាពវិញក្នុងការប្រកួតនៅលើកនេះឃើញថាកីឡាការិនីរបស់យើងមានសមត្ថភាពគឺស្ទុះឡើងបាទយើងស្ទុះឡើងពីកាលមុនយើងថាសឹងតែអត់មេដាយក្នុងផ្នែកថៅលូវិញ្ញាសាថៅលូនេះគឺវិញ្ញាសាសម្ដែង។ អញ្ចឹងយើងពិបាកក្នុងការដណ្ដើមមេដាយក៏ប៉ុន្តែលើកនេះយើងទទួលបានមេដាយសំរឹទ្ធហើយយើងបានស្ទុះឡើងទៅយកដល់មេដាយប្រាក់ទៀតបាទអញ្ចឹងឃើញតែការរីកចម្រើនរបស់កីឡាការិនីរបស់យើងបានកើនឡើងជាងឆ្នាំមុនមុនបាទ មកពីកត្តាអីដែរដែលធ្វើឲ្យកីឡាការិនីរបស់យើងអាចហក់ឡើងទៅដល់យកបានមេដាយបែបនេះ? បាទគឺដោយសារតែការព្យាយាមវឹកហាត់របស់គាត់ការគោរពវិន័យការគោរពពេលវេលាវឹកហាត់គួបផ្សំនឹងការបណ្ដុះបណ្ដាលពីអ្នកគ្រូជំរឿសជាតិអ្នកគ្រូជំនួយនិងលោកគ្រូផ្សេងទៀតពិសេសគឺរយៈពេលកន្លងមកមុននោះកីឡាការិនីរបស់យើងខ្លះគាត់បានទៅបំពន់វឹកហាត់នៅឯប្រទេសចិនដែរបាទ អ្វីដែលយើងទទួលបានពេលនេះអាចថាជាសញ្ញាវិជ្ជមានមួយបើសិនជាមានការប្រកួតក្រោយៗទៀតនៅក្នុងព្រឹត្តិការណ៍ដដែលថាតើលោកគ្រូអាចនឹងមានមហិច្ឆតាយើងឈានឆ្ពោះទៅរកដណ្ដើមបានមេដាយមាសឬមួយយ៉ាងណាដែរ? បាទអានោះគឺត្រូវតែធ្វើអញ្ចឹងគឺយើងនឹងធ្វើការឈានឡើងទៅទៀតទន្ទឹមនឹងការវឹកហាត់របស់យើងក៏បង្កើនការវឹកហាត់ឲ្យល្អថែមទៀតដែរបាទអរគុណ។